អាចទៅអឺតែមិនបានមានចាយគេកំសត់ពេក100ដុល្លារបាទ100ដុល្លារបាទបាទហូបបងទុកចាយអរគុណចាស់បាទបាទបាទធ្វើសគួរទៅវិញបាទបាទបាទអរគុណដល់អ្នកឯងបាទ